sana. គេអញប្រាប់ថាគេលួចហើយហ្នឹងអឺធ្វើម៉េចបើវាបើផ្ទះគេដាក់អស់ប្រហុសបែរដេញរត់ក្បៃដេញលេងខ្ញុំមកអាមកបែរក្រឹមកាយកាយនោះនេះក្បៃនៅក្នុងព្រៃក្បៃមានការទេប៉ុន្តែកាច់មែននោះខ្ញុំជួបនៅភូមិមកភូមិនៅលេខបយ័នវាដេញស្វាដេញស្វាដល់ពេលយើងចូលទៅដេញក្បៃនោះដឹងយូរនេះដឹងសោះបងអាក្រុមនេះណាលើកគេអត់ដឹងទេខ្មៅលើកវាទៅវាដើរខាត់បែកខាងនោះហ៎បងនេះពីពួកនេះពួកនេះសូមខ្ញុំកាប់ទៅដួអោជិះដេញដល់លើខាងនេះដល់កោវាលពើអ៊ឺបាទនេះក្បីឡើងកោដល់ពេលដល់ពេលស្វាដល់ពេលយើងចូលទៅដេញចឹងជួយយើងវិញมันยังบานชราคลิปเปตะเทิงตังหมู่3
Baik, terima kasih. Baik.